វីដេអូសម្រាប់អ្នកមិនទាន់ដល់គូបានមកដល់ទៀតហើយអានេះនៅស្រីលង្កានៅឥណ្ឌាចាប់ពស់គឺសើផ្លុំខ្លុយផ្លុំអីចឹងណាតែនៅស្រីលង្កាចាចាប់ឆាវហើយអ្នកដែលចាប់ហ្នឹងមើលទៅដូចគាត់អ្នកជំនាញអីចឹងណាតែសួរការងារគាត់ working related to the software ហើយសំខាន់មិនមកចាប់នឹងជួលណានឹង volunteer ពោះពោះនឹងពោះវែកមិនពោះយើងធម្មតាគឺពោះវែកហើយគេចាប់នឹងគឺដើម្បីយកទៅប្រឡែងនៅព្រៃអញ្ចឹងណាហើយមិនបាច់ចាំទៅ explore ណាទេមិនបាច់ចាំទៅទៅរយណាទេគឺនៅតែគៀនគៀនផ្ទះនឹងឯងដើរភ្លេចមើលអីហ្នឹងគឺ ආයුබෝවන් គ្រប់ទីកន្លែង ආයුබෝවන් នឹងប្រែថាជំរាបសួរជំរាបលានៅស្រីលង្កាណាអញ្ចឹងអ្នកដែលមិនទាន់ដល់គូអីមើលវីដេអូហ្នឹងទៅព្រោះអានេះពោះវែកផងអញ្ចឹងវាដល់គូលំដាប់លំដាប់ធំណាបើបើឆ្នោតរង្វាន់ផងអានេះរង្វាន់យៈហ្មងអញ្ចឹងបើថាអ្នកដែលចង់អឺចង់បានធម្មជាតិពិតពិតអីឬក៏ចង់មក explore បែបធម្មជាតិសុទ្ធសុទ្ធអីណាស្រីលង្កាចាមានទាំងអស់អានេះមិនបាច់ចាំទៅព្រៃផងនេះត្រឹមតែគៀនគៀនផ្ទះណាគៀនគៀនផ្ទះប៉ុណ្ណឹងចុះទ្រាំទៅទៅព្រៃទៀតហើយវីដេអូនេះបើសិនជាអ្នក follow ដល់1លានអឺអ្នកចាប់លើក្រោយខ្ញុំអ្នកចាប់ឲ្យមើលម្ដងសន្យាសន្យាទុកមុនណាតែមិនដឹងដល់ពេលណាព្រោះតែរំតែអ្នក follow ដល់1លានហ្នឹងគឺអឺខ្ញុំមានជំនាញច្បាស់លាស់ហើយអញ្ចឹងអត់អីទេអញ្ចឹងចាំជួយ follow ផងបើសិនជាថាចង់ឃើញខ្ញុំចាប់ពស់ហើយពេលណាដែលដល់1លានចាំជួយ comment ប្រាប់ថាបងចន្ទឌីដល់1លានហើយដល់វគ្គមួយថ្ងៃចាប់ពស់ហើយចាខ្ញុំសូមអរគុណសូមជម្រាបលា។